យើងបន្តសិក្សាអនុគមន៍ប៉ារ៉ាម៉ែត្រនេះអនុគមន៍ប៉ារ៉ាម៉ែត្រមានប៉ារ៉ាម៉ែត្រអីខ្លះក្នុងអនុគមន៍នេះ x ជាអថេ a ជាប៉ារ៉ាម៉ែត្រ a ជាប៉ារ៉ាម៉ែត្រអញ្ចឹងអនុគមន៍នេះសង់ក្រាហ្វិកអត់បានសង់អត់បានទេពីព្រោះថាយើងអត់ដឹង a ស្មើប្រមាណផងអញ្ចឹងធម្មតាកាលណាមានសំណួរនេះគេតែងតែមិនទាន់ឲ្យយើងសង់ក្រាហ្វិកទេគេសួរប៉ារ៉ាម៉ែត្រទេគេថាម៉េចប៉ារ៉ាម៉ែត្រនេះសួរមិនគេថាម៉េចគេថារក a ដើម្បីឲ្យ fx មានន័យគ្រប់គ្រប់ x ដោយសារអនុគមន៍នេះអនុគមន៍នេះមានភាគបែងមានភាគបែងកាលណាភាគបែងនេះណា0អនុគមន៍អត់ន័យទេអញ្ចឹងភាគបែងជា degré ទី2ភាគបែងជា degré ទី2 degré ទី2វាអាចមានឫស2ពេលខ្លះវាអត់ឫសដែរពេលខ្លះវាអាចអត់ឫសដែរវាជា degré ទី2វាអាចមានឫសឬអាចគ្មានឫសពេលណាវាអត់ឫសនៅពេលដែល delta នៅពេលដែល delta delta តូចជាង0ពេលនោះហើយវាគ្មានឫសពេលដែលវាគ្មានឫសហើយពេលនោះគេថាអនុគមន៍នេះគេថាអនុគមន៍នេះមានន័យចំពោះគ្រប់ x ចង់ x យកប៉ុន្មានយកទៅអនុគមន៍មានន័យរហូតអញ្ចឹងអនុគមន៍មានន័យពេលដែល delta តូចជាង0ហើយអញ្ចឹងសំណួរនេះចង់អឺគេសួរថាចង់រក a គេចង់រក a ដើម្បីឲ្យ delta តូចជាង0អញ្ចឹងយើងរក a ហើយដើម្បីរក a យើងយើងថាធ្វើម៉េចឲ្យនេះ0មកឲ្យ0សិនអញ្ចឹងយើងរក a យើងឲ្យភាគបែងស្មើនឹង0យើងឲ្យភាគបែងស្មើនឹង0យើងរក a ដើម្បីឲ្យសមីការនេះគ្មានឫសអញ្ចឹងក្នុងនេះគេរក delta តកតងមក delta delta នេះ delta ស្មើនឹង a ការ៉េដក4អញ្ចឹងឲ្យ delta តូចជាង0មកពេល delta តូចជាង0យើងរក a អញ្ចឹង a នេះជាអី a នេះជាត្រីធា a នេះជាត្រីធាសិក្សាត្រីធានេះបានន័យថាត្រីធាមានឫស2ដក2និងនិង2អញ្ចឹងសញ្ញាត្រីធាយ៉ាងម៉េចសញ្ញាត្រីធាមើលតាមមើលតាមអីនេះមេគុណវាវិជ្ជមានអញ្ចឹងវិជ្ជមាននៅក្រៅឬវិជ្ជមាននៅក្រៅឬអវិជ្ជមាននៅក្នុងឬអញ្ចឹង a យកប្រមាណ a យកប្រមាណដើម្បីឲ្យវាតូចជាង0អញ្ចឹង a យកចន្លោះនេះយកយកចន្លោះនេះយកចន្លោះនេះ a យកចន្លោះនេះមានន័យថាបើ a ស្មើនឹង0បើ a ស្មើនឹង0អាម៉ាក់គេមក a ស្មើនឹង0បើ a ស្មើនឹង0បើ a ស្មើនឹង0បើ a ស្មើនឹង0 delta ស្មើប៉ុន្មាន a ស្មើនឹង0 delta ស្មើដក4 delta ស្មើដក4អញ្ចឹង delta ស្មើដក4វាអត់អត់ឬអត់ដូចអញ្ចឹងអឺអនុគមន៍យើងមានន័យគ្រប់មានន័យគ្រប់គ្រប់អញ្ចឹង a វាអាចស្មើនឹង0អាចស្មើនឹង1ស្មើនឹងអីនៅចន្លោះនេះមានចំនួនច្រើនណាស់អញ្ចឹងក្នុងនេះយើងថាម៉េចយើងថាអនុគមន៍អនុគមន៍មានន័យលុះត្រាតែ a វាយកចន្លោះពីដក2ទៅ2នេះជាចម្លើយដែលយើងដែលគេសួរចម្លើយគេសួរថារក a ដើម្បីឲ្យ fx មានន័យគ្រប់លុះត្រាតែ a នៅក្នុងនៅចន្លោះពីដក2ទៅ2มันអាចយកស្មើដក2បានมันអាចយកស្មើ2បានក្រៃយក delta ស្មើនឹង0 delta ស្មើនឹង0អានេះមានឫសដប់កាលណានេះមានឫសដប់ភាគបែងនេះ0ណាមានភាគបែងអាចអាច0កាលណាភាគបែងអាច0ពេលនោះអនុគមន៍មានន័យគ្រប់ទេអញ្ចឹងបើសិនជា a យកចន្លោះហ្នឹង delta តូចជាង0ពេលនោះភាគបែងមិនអាច0ទេអញ្ចឹងចម្លើយរបស់យើងគឺអញ្ចឹងនេះគឺសំណួរទី1គេសួរអញ្ចឹងសំណួរទី2ទៅគេថាគេឲ្យ a ស្មើនឹង0មកដល់ណាគេឲ្យ a ស្មើនឹង0មានន័យថា a យកនៅក្នុងចន្លោះនេះបើ a យកចន្លោះនេះអនុគមន៍មានន័យគ្រប់ហើយគេឥឡូវគេឲ្យយើងសិក្សា graphic នៅពេល a ណានៅពេល a ស្មើនឹង0អញ្ចឹងសំណួរនេះគឺពេល a ស្មើនឹង0 អនុគមយើងคล้ายខ្លួនទៅជាអនុគមលេខឈប់ទៅជាប៉ារ៉ាម៉ែត្រទៅជាអនុគមលេខ a ស្មើនឹង0អនុគមប្រែក្លាយទៅអញ្ចឹងប្រែក្លាយទៅអញ្ចឹងប្រែក្លាយទៅអញ្ចឹងក្រោយវាប្រែក្លាយទៅអញ្ចឹងយើងនឹងសិក្សាវាដើម្បីសិក្សាយើងដឹងយើងដឹងថាតើត្រូវសិក្សាយ៉ាងម៉េចមានដែនកំណត់មានអីណាដែនកំណត់យើងដឹងថាដែនកំណត់របស់វាគឺនេះវាពីវានៅក្នុង R ពីដកអនន្តទៅបូកអនន្តដោយសារថានេះ1បូក x ការ៉េនឹងវិជ្ជមានចំណិចអញ្ចឹងអត់អត់បញ្ហាអត់ដែនកំណត់វានៅក្នុង R អញ្ចឹងដើម្បីសិក្សាងាយគឺថាវាមានដែនកំណត់មាន limit មានអីទៅប៉ុន្តែដោយសារតែយើងថ្នាក់នេះធំហើយខ្ញុំសរសេរកាត់មកខ្ញុំគណនា derivative តែម្ដងទៅខ្ញុំគណនា derivative តែម្ដងរបៀបគណនា derivative យើងតាមអីយើងតាមយើងតាមយើងតាមអ៊ុយខ្ញុំតាមអ៊ុយស្មើនឹងតាមអ៊ុយស្មើនឹងតាមអ៊ុយស្មើនឹង x បូក1លើការ៉េខ្ញុំតាមអ៊ុយស្មើនឹងតាមអ៊ុយស្មើនឹងតាមអ៊ុយស្មើនឹង x បូក1លើការ៉េលើការ៉េអ៊ុយ prime គឺ2អ៊ុយអ៊ុយ prime នេះអ៊ុយ prime នេះមកកណ្ដាលនេះអ៊ុយ prime នេះអ៊ុយ prime អ៊ុយ prime អ៊ុយ prime v នេះគេតាម v នេះតាម v អ៊ុយ prime v ដកដកអីដកដកអីដកដកពេលនេះវាទៅជាដក v prime v prime គឺ 2x អ៊ុយនេះឃើញទេគឺអញ្ចឹងបាទប៉ុណ្ណឹងមកយើងពលាតពលាតស៊ីសំប្រយ័ត្នពលាតស៊ីសំខុសហ្នឹងណាអានេះ v ការ៉េពលាតស៊ីសំនេះខុសខុសកណាភាគច្រើនខុសកន្លែងនេះអឺដើម្បីយើងអាចមានវិធីច្រើនយើងអាចពលាតក៏បានស៊ីសវាពលាតជួនកាលកាលណាយើងពលាតទៅគឺលេខធំប៉ុន្តែខ្លះគេអាចចាប់ជាកតារួមបានមាន x បូក1 x បូក1ចាប់កតារួមចាប់ចាប់កតារួមនៅសល់លេខ2សល់សល់2គុណនេះសល់2គុណនេះអញ្ចឹងខ្ញុំយក x ចាប់កតារួម2គុណនឹង2វា2 2គុណនឹង x ការ៉េវាទៅជា 2x ការ៉េណាហើយហៅអីដោយសារថាខ្ញុំយក x បូក1ដាក់កតារួមហើយ x បូក1ដាក់កតារួមហើយអញ្ចឹងអានេះនៅសល់អីខ្ញុំយកដាក់កតារួមនេះមួយហើយនៅសល់ដក 2x ដក 2x គុណនឹង x វាឡើងមកដក 2x ការ៉េដក 2x គុណនឹង1វាលើជាដក 2x ណាខ្ញុំសេយើងកាត់តិចសេយើងកាត់តិចទីមួយខ្ញុំបញ្ជាក់ឡើងវិញចង់ពលាតខ្លះគេយកយក x គុណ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 នេះ3កតា3កតាពិបាក3កតាដើម្បីចង់គុណគេមិនគុណ3កតាគុណ 2x គុណនឹង2ឡើងបង្កើតបង្រួមពី3កតាមក2កតាហើយបញ្ចាប់គុណគុណគុណទៀតអញ្ចឹងបើសិនជាយើងធ្វើរបៀបនេះដូចឆោតពេកធ្វើរបៀបនេះដូចជាវិវេឆ្ងាយពេកវិវេដោយសារនេះគាត់យក2គុណនឹង x 2គុណនឹង2 2នឹងចូលបានជាកតាមួយហើយបន្ទាប់មកយកទៀតយក 2x គុណនេះគុណនេះគុណនេះគុណច្រើនអាហ្នឹងមួយហើយមួយទៀតតោះអានេះចង់គុណតពលាតនេះអានេះទៅការ៉េសិតបានការ៉េបានគុណទៀតស៊ីសងគឺពិបាកតែបើសិនជាយក x បូក1ដាក់កតាអស់ហើយនេះ x បូក1ដាក់កតា2គុណនឹង2វា2 2គុណ 2x ការ៉េបើយើងយក x បូក1ដាក់កតាវាអស់កតានេះនៅសល់ប៉ុណ្ណឹងដក 2x គុណនឹង x ធ្វើអញ្ចឹងងាយបានប៉ុណ្ណឹងអានេះដាច់ទៀតនេះដាច់ទៀតនេះដាច់ដាច់នេះដាច់ចុងក្រោយ x បូក1នៅសល់2ដក 2x ណាបើយើងធ្វើអញ្ចឹងងាយបើសិនជាគុណអញ្ចឹងពិបាកមកដល់នេះ derivative គឺប៉ុណ្ណឹងណា derivative គឺប៉ុណ្ណឹងអញ្ចឹងយើងឲ្យឲ្យ derivative 0មកយើងអាចឲ្យ derivative 0ឲ្យ derivative 0ដាក់ទីនេះឲ្យ derivative 0កតាអភិបាយបាច់គិតទេវាដឹងថាវាវិជ្ជមានណាយើងគុំគិតគិតអភិយកអញ្ចឹងយើងមានឫស2គឺ x ស្មើដល់1 x ស្មើនឹងអីនេះកន្លែងនេះ x ស្មើនឹង1យើងមានឫស2កាលណាមានឫស2បានមានកម្ពូល2ហ្នឹងមានកម្ពូល2យើងរក y មករក y ខ្ញុំជំនួស x ស្មើដល់1ជំនួស x ស្មើដល់1ជំនួស x ស្មើដល់1ចូលទៅរក y ជំនួសចូលទៅណាជំនួសចូលទៅចូលទៅខ្លះ រកបាន derivative ហើយចង់ជំនួស y ជំនួសចូល derivative ទៀតនឹងខុសប្រាំជំនួសចូលទៅ y ចង់រក y ជំនួសចូលទៅ y ដក1ដក1 0អញ្ចឹងខ្ញុំបានកម្ពូលមួយហើយឥឡូវខ្ញុំមកកម្ពូលមួយទៅគឺ x ស្មើនឹង x ស្មើនឹង1 x ស្មើនឹង1បញ្ជាក់ឡើងវិញណាស់តែកូសិស្សខុសខុសច្រើនថាពេល x ស្មើនឹង1គាត់មិនចង់រក y គាត់ទៅជំនួសចូល derivative ជំនួសចូល derivative នឹងខុសជំនួសចូលទៅអនុគមណា1បូក1វា2 2ការ៉េ4ឃើញទេ4ចែក2 2យើងបានកម្ពូល2បានកម្ពូល2ហើយបានកម្ពូល2យើងសង់តារាងអធិរភាពសង់តារាងអធិរភាពសង់តារាងអធិរភាពយើងមានទី2អត់មានអាសន្តោទេណាអត់មានតម្លៃណាដែលធ្វើឲ្យវាអត់ន័យទេអញ្ចឹងកន្លែងនេះមានតែកម្ពូលទេអញ្ចឹងអនុគមប្រភេទភាគច្រើនអនុគមប្រភេទភាគច្រើនមានកម្ពូលផងមានតម្លៃដែលធ្វើឲ្យវាអត់ន័យបើអាពីឆ្នោតណាអានេះអត់ទេដោយសារថាវាមានន័យគ្រប់អញ្ចឹងទេអត់មានអនុគមជាប់រហូតអត់មានដាច់កន្លែងណាទេអញ្ចឹងអនុគមប្រភេទភាគច្រើនច្រើនដាច់ដាច់ត្រង់កន្លែងដែលភាគបែងធ្វើពីសូន្យអញ្ចឹងអត់មានទេអត់មានទេអត់មានទេអត់មានតម្លៃ x ណាដែលធ្វើឲ្យភាគបែងសូន្យទេអញ្ចឹងអានេះសញ្ញាសញ្ញាវា derivative សញ្ញាសញ្ញាសញ្ញា derivative វាខុសកន្លែងនេះខុសទៀតខុសត្រង់ derivative នេះ derivative derivative វាអាស្រ័យលើប៉ុណ្ណេះ derivative អាស្រ័យប៉ុណ្ណេះកាលណា derivative អាស្រ័យប៉ុណ្ណឹងវាជាត្រីធាត្រីធាហ្នឹងចង់និយាយថាមេគុណរបស់ x ការ៉េគឺកណ្ណា x គុណនឹងទៅធ្វើដក x ដក 2x ការ៉េដក 2x ការ៉េគាត់ថាមេគុណនេះខ្ញុំយកមេគុណមេគុណមេគុណធំរបស់វាគឺដក 2x ការ៉េអញ្ចឹងដក2អវិជ្ជមានដក2អវិជ្ជមានសញ្ញាសញ្ញាដកនៅកន្លែងនេះនៅក្រៅដកដកកូនសិស្សភាគច្រើនមកដល់អត់តែមានឬ2កន្លែងនេះគាត់ដាក់បូកអត់ទេចង់ដាក់អីមើលសញ្ញាមើលយ៉ាងម៉េចមិនមែនមើលអា2ហ្នឹងទេណាមើល x គុណនឹងដក 2x ដក 2x ការ៉េកន្លែងណាដែលជាប់ x ការ៉េមេគុណណាដែលជាប់ x ការ៉េអាហ្នឹងយកធ្វើសញ្ញាវាសញ្ញាវាគឺវាសញ្ញាវាដកតែដាក់ដកដកខ្ញុំបញ្ជាក់ឡើងវិញម្ដងទៀតខុសខុសកន្លែងនេះកាលណាខុសកន្លែងនេះក្រាហ្វិកខុសបាត់អញ្ចឹងអនុគមយើងយើងមើលនេះអនុគមយើងដឺក្រេទី2លើដឺក្រេទី2នេះ x ការ៉េនេះក៏ x ការ៉េ x ការ៉េ x ការ៉េអញ្ចឹង limit វាយ៉ាងម៉េច limit វាពេលដែលវា x ការ៉េកាលខ្ញុំពលាតកាលខ្ញុំពលាតមើលចុះកាលណាខ្ញុំពលាតទៅវាទៅជាវាទៅជាអី x ការ៉េ x ការ៉េចែកអីអានេះ x ការ៉េអាកតុយកតុយខ្ញុំមិនបាច់គិតទេមិនបាច់គិតទេព្រោះវាអញ្ចឹង limit វាកាលណាខ្ញុំយក x ការ៉េដាក់កតាទៅអញ្ចឹង limit វាខិតទៅអីខិតទៅរក1 limit វាខិតទៅរក1 limit វាខិតទៅរក1ពួកខ្ញុំយក x ការ៉េដាក់កតាហើយអញ្ចឹងនៅសល់អីនៅសល់នៅសល់1ហើយនៅសល់1ហើយអញ្ចឹង limit វាស្មើនឹង1 1នេះគេអាសន្តោត d ហើយ1អាសន្តោត d 1នេះអាសន្តោត d ខ្ញុំបានបញ្ជាក់ហើយថាអនុគមដឺក្រេទី2លើដឺក្រេទី2មានអាសន្តោត d និងអាសន្តោតឈរ2ប៉ុន្តែករណីនេះអត់មានអាសន្តោតឈរទេដោយសារថាវាមានន័យគ្រប់អញ្ចឹងយើងអាចសង់ក្រាហ្វិកបានសង់យ៉ាងម៉េចយើងអាចសង់ក្រាហ្វិកបានសង់ក្រាហ្វិកមុននឹងសង់ក្រាហ្វិកតែសង់កម្ពូលសង់កម្ពូលសង់កម្ពូលកម្ពូលទាំងពីរគឺដក1 0នេះកន្លែងនេះកម្ពូលនេះកម្ពូលក្រហមក្រហមនេះកម្ពូលទី2 1 2នេះកម្ពូលកម្ពូលសង់កម្ពូលកម្ពូលកម្ពូលសង់អាសន្តោត D នេះអាសន្តោត D អាសន្តោត D y ស្មើនឹង1 y ស្មើនឹង1 y ស្មើនឹង1ជាអាសន្តោត D អនុគមនេះមានសញ្ញាដកនេះបញ្ជាក់ថាវាចុះចុះពីណាទៅចុះពីអាសន្តោត D នេះចុះចុះចុះមករកអីចុះដោយសារមានដកវាទៅចុះចុះមករក0មករកកម្ពូលចុះមករកកម្ពូលចុះមករកកម្ពូលដល់ហ្នឹងចុះទៀតអត់ទេអត់ទេឡើងឡើងទៅរកកម្ពូលឡើងទៅរកកម្ពូលឡើងទៅរកកម្ពូល វាកាត់ y អត់កាត់កាលណាកាត់ y ឲ្យ x ស្មើនឹង0មក x ស្មើនឹង0 y ជំនួសចូលទៅផ្លុកជំនួសចូលទៅនេះ0 0 y ស្មើនឹង1 y ស្មើនឹង1អញ្ចឹង y ស្មើនឹង1ឡើងទៅនេះឡើងរហូតដល់កំពូលឡើងដល់កំពូលឡើងដល់កំពូលយ៉ាងម៉េចឡើងទៀតទេអត់ឡើងទៀតទេវាត្រូវចុះវិញចុះចុះទៅរកអីចុះរកអាសន្តោណាចុះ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 អត់មានចុះអញ្ចឹងណាអត់មានចុះអញ្ចឹងទេចុះទៅរកអាសន្តោចុះទៅរកអាសន្តោចុះទៅរកអាសន្តោនេះគឺរបៀបផ្សំក្រាហ្វិកនេះជារបៀបផ្សំក្រាហ្វិកអញ្ចឹងក្រាហ្វិកដែលយើងសង់ហ្នឹងគឺជាក្រាហ្វិកដោយសារថាភាពបែងវានេះដោយសារថាភាពបែងវាគឺមានន័យគ្រប់អញ្ចឹងអនុគមន៍យើងអត់មានដាច់ផងជាប់រហូតអត់មានកន្លែងណាដែលអត់មានអាសន្តោតឈរកាលណាអត់មានអាសន្តោតឈរវាជាអនុគមន៍ជាប់ស្និទ្ធ។